ឆ្នាំចខែបុស្សសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី6ខែមករាឆ្នាំ2019នៅវត្តបាកានឃុំត្រពាំងចងបានធ្វើពិធីប្រឡងវិញ្ញាបនបត្រធម្មវិន័យថ្នាក់ត្រីតូឯកដោយមានការនិមន្តនិងអញ្ជើញចូលរួមពីសំណាក់ព្រះពោធិវង្សាវិមលញ៉ែមហនព្រះមេគុណខេតលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេតលោករុនសុភិរិនប្រធានមន្ទីរធម្មការនិងសាសនាខេតលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបាកានអនុគុណគ្រប់ស្រុកទាំង6ព្រមទាំងមន្ត្រីមន្ទីរធម្មការនិងសាសនាខេត្តពោធិ៍សាត់ជាច្រើនរូបទៀតលោករុនសុភិរិនប្រធានមន្ទីរធម្មការនិងសាសនាខេត្តបានជម្រាបជូនថាការប្រឡងវិញ្ញាបនបត្រធម្មវិន័យ3កម្រិតនៅមណ្ឌលប្រឡងវត្តបាកានថ្ងៃនេះមានបេក្ខជននិងបេក្ខសមណសិស្សសរុបចំនួន579អង្គនាក់គណៈកម្មការមេប្រយោគចំនួន85អង្គអ្នកដោយបានចែកចែងជា22បន្ទប់លោកបានឲ្យដឹងថាការប្រឡងនេះរៀបចំដោយមន្ទីរធម្មការនិងសាសនាខេត្តដោយមានការអនុញ្ញាតពីក្រសួងពិសេសបានការឧបត្ថម្ភចង្ហាន់និងភេសជ្ជៈពីព្រះតេជគុណឡៃកនព្រះធម្មធរគណៈគុណខេត្តនិងជាព្រះគ្រូចៅអធិការវត្តបាកានព្រមទាំងសប្បុរសជនមួយចំនួនទៀតលោកប្រធានមន្ទីរបានឲ្យដឹងថាព្រះពុទ្ធសាសនាមាន2និកាយគឺគណៈមហានិកាយនិងគណៈធម្មយុត្តិកនិកាយនៅខេត្តពោធិ៍សាត់មានវត្តចំនួន193វត្តក្នុងនោះវត្តគណៈធម្មយុត្តិកនិកាយមានចំនួន9វត្តព្រះសង្ឃសរុប1930អង្គក្នុងនោះព្រះសង្ឃធម្មយុត្តិ56អង្គសាលាពុទ្ធិកសិក្សាមាន3កម្រិតគឺពុទ្ធិកបឋមសិក្សាមានចំនួន38កន្លែងសាមណសិស្សសរុប562អង្គអ្នកពុទ្ធិកអនុវិទ្យាល័យមាន2កន្លែងមានសាមណសិស្សសរុប227អង្គអ្នកពុទ្ធិកវិទ្យាល័យមាន1កន្លែងមានសាមណសិស្សសរុប44អង្គអ្នកសរុបពុទ្ធិកសិក្សាមានចំនួន41កន្លែងមានសាមណសិស្សសរុប833អង្គអ្នកការប្រឡងមានរយៈពេល1ថ្ងៃមានមុខវិជ្ជាចំនួន4គឺប្រជុំកងធរពុទ្ធប្រវត្តិព្រះវិន័យនិងសាសនាសុភិសិតលោកស្រីម៉ែនផូលីអភិបាលរងនៃគណៈអភិបាលខេត្តសូមឲ្យបេក្ខជននិងបេក្ខសមណសិស្សទាំងអស់មកប្រឡងឲ្យបានទាន់ពេលវេលាគោរពវិន័យនិងរក្សារបៀបរៀបរយឲ្យបានល្អជៀសវាងការបោះប្រយងបង្កភាពរញ៉េរញ៉ៃការប្រឡងធម្មវិន័យនេះក៏មានកម្រិតមិនខុសពីការប្រឡងចំណេះដឹងទូទៅដែរអ្នកចេះគឺជាប់អ្នកមិនចេះគឺធ្លាក់លោកស្រីបានលើកឡើងពីការរីកចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនោះរាប់ទាំងវិស័យសាសនាផងដែរនៅខេត្តពោធិ៍សាត់យើងមានសមិទ្ធផលធំៗជាច្រើនដូចជាទំនប់វារីអគ្គិសនីស្ទឹងតាតៃនៅស្រុកវាលវែងទំនប់ស្ទាក់ទឹកទី3និងទី5នៅស្រុកភ្នំក្រវាញទំនប់ដំណាក់អំពិលក្នុងក្រុងពោធិ៍សាត់ទំនប់ចរឹកនៅស្រុកកណ្ដៀងស្ពានថ្មឆ្លងស្ទឹងពោធិ៍សាត់ផ្លូវជាតិលេខ55ឆ្ពោះទៅកាន់ព្រំដែនកម្ពុជាថៃប្រឡាយនិងផ្លូវកៅស៊ូខ្វាត់ខ្វែងដូចសរសៃឈាមលោកស្រីម៉ែនផូលីសូមឲ្យបេក្ខជននិងបេក្ខសមណសិស្សទាំងអស់ប្រឹងប្រែងបញ្ចេញនូវចំណេះដឹងដែលបានខិតខំរៀនសូត្រកន្លងមកដើម្បីទទួលជោគជ័យក្នុងការប្រឡងនេះ